បាទសួស្តីអរលោកស្រីកាលពីវគ្គមុននេះខ្ញុំបានបង្ហាញអរលោកស្រីអំពីការរៀបចំធ្វើ map layout មានន័យថាធ្វើផ្ទាំងរូបភាពសម្រាប់យើង print ចេញឬក៏យើងសម្រាប់យើងបំលែងចេញទៅជាផែនទីដែលអាចប្រើប្រាស់បានបាទនៅក្នុងវគ្គនេះខ្ញុំនឹងបន្តបង្ហាញជូនអស់លោកលោកស្រីអំពីការបង្កើត grid ឬក៏បង្កើតក្រឡាសម្រាប់ផែនទីរបស់យើងនិងវិធីសាស្ត្រមួយចំនួនទៀតក្នុងការតុបតែងលម្អផែនទីបាទដើម្បីសម្រួលដល់ការធ្វើលំហាត់អនុវត្តរបស់យើងក្នុងវគ្គនេះខ្ញុំបានកែសម្រួលទិន្នន័យដែលយើងបានប្រើប្រាស់សម្រាប់ធ្វើផែនទីការពីវគ្គមុនបន្តិចបាទខ្ញុំបានដកយកផ្លូវចេញខ្ញុំទុកតែផែនទីខេតនេះបាទពីព្រោះខ្ញុំចង់ឲ្យទិដ្ឋភាពផែនទីនេះមានភាពសាមញ្ញដើម្បីស្រួលអស់លោកលោកស្រីតាមដានបាទយើងបានដាក់ធាតឬក៏ element បាទឬក៏សមាសភាគចំនួន5ចូលមកក្នុងផែនទីរបស់យើងបាទយើងមាន map នេះបាទ mapយើងមានចំណងជើងយើងមាន legend យើងមានសញ្ញាព្រួញចង្អុលឬទឹកខាងជើងនិងយើងមានរបារមាត្រដ្ឋានទាំង5រូបធាតុនេះឬក៏សមាសភាគនេះចាំបាច់ត្រូវតែមានសម្រាប់ផែនទីទិដ្ឋភាពប៉ុននេះអស់លោកស្រីអាចយកទៅប្រើប្រាស់បានសម្រាប់ដាក់ក្នុងរបាយការណ៍ឧទាហរណ៍ដាក់ក្នុងរបាយការណ៍ប្រចាំខែឬក៏របាយការណ៍ប្រចាំឆ្នាំអីបាននៅក្នុងរបាយការណ៍អស់លោកលោកស្រីប្រហែលជានឹងមិនត្រូវការឲ្យមានចំណងជើងនេះទេពីព្រោះនៅក្នុងរបាយការណ៍អស់លោកលោកស្រីនឹងមានដាក់ចំណងជើងរូបភាពនៅខាងក្រោមឬក៏ caption នៅខាងក្រោមដែលបញ្ជាក់អំពី title ឬក៏ចំណងជើងរបស់រូបភាពហើយយ៉ាងក្នុងករណីបែបនោះអស់លោកលោកស្រីអាចដកឈ្មោះឬក៏ title របស់ផែនទីនេះចេញបាទប៉ុន្តែសម្រាប់ផែនទីដែលយើងធ្វើដើម្បីឲ្យអ្នកប្រើប្រាស់គេយកទៅប្រើប្រាស់ក្នុងការស្វែងរកទីតាំងឬក៏ជាផែនទីជាក់ស្ដែងអស់លោកលោកស្រីចាំបាច់ត្រូវការយ៉ាងហោចណាស់5នេះបាទចំពោះផែនទីជាក់លាក់ផែនទីដែលជាផែនទីអាជីពអស់លោកលោកស្រីនឹងត្រូវការឲ្យមាន grid បាទភាសាអង់គ្លេសហៅ grid ភាសាយើងហៅក្រឡាបាទមានក្រឡាបាទនៅក្នុងវគ្គនេះខ្ញុំនឹងបង្ហាញជូនដល់លោកលោកស្រីពីការបង្កើតក្រឡាសម្រាប់ផែនទីរបស់យើងបាទក្រឡាផែនទីគឺជាផ្នែកមួយនៃ map element នេះបាទអញ្ចឹងដើម្បីដាក់ក្រឡាអស់លោកលោកស្រីត្រូវតែលេខយកចុចយកលើ map នេះបាទរួចហើយពីនិតមើល property របស់វានៅខាងក្រោមនេះបាទអរលោកស្រីអាច scroll ទាញចុះក្រោមមកនឹងឃើញមានបាទនឹងឃើញមាន grid បាទនឹងឃើញមាន grid នៅលើនេះបាទហើយយើងអាចផ្លាស់ប្ដូរទីតាំងផ្លាស់ប្ដូររូបរាងរបស់ grid បានបាទអញ្ចឹងយើង select លើនេះបាទ
លេចលើ map របស់យើងនេះរួចហើយចូលមក item property បាទហើយ scroll ចុះក្រោមមកលោកលោកស្រីនឹងឃើញ grid បាទដំបូងឡើយ room នេះអត់មាន grid ទេអត់មានក្រឡានឹងទេអញ្ចឹងយើងត្រូវបង្កើតវាមួយដោយចុចលើសញ្ញាលេខបូកនេះបាទនៅពេលដែលអស់លោកស្រីបានឃើញ grid នេះហើយក៏មិនទាន់មានអ្វីលេចចេញនៅក្នុងនេះដែរអស់លោកស្រីត្រូវផ្លាស់ប្ដូរបាទផ្លាស់ប្ដូរធាតុមួយចំនួននៅក្នុង grid របស់យើងផ្លាស់ប្ដូរ property មួយចំនួនអញ្ចឹងសូមចុចលើ modify grid បាទហើយពេលនោះទាំងនេះនឹងប្ដូរមកជារបៀបអញ្ចេះយើងអាចជ្រើសរើសយកដំបូងបំផុតនោះគឺដាក់ទំហំ grid របស់យើងបើយើងអត់មានឃើញស្អីទេនៅទីនេះពីព្រោះទំហំ grid របស់យើងស្មើ0អញ្ចឹងអត់មាន grid ណាលេចចេញនៅទីនេះបានទេអស់លោកលោកស្រីអាចកែដាក់ទំហំនេះខ្ញុំដាក់ឧទាហរណ៍100គីឡូម៉ែត្របាទ100គីឡូម៉ែត្រឬក៏បាទ100,000ម៉ែត្របាទឲ្យដូចគ្នាអញ្ចឹងនៅពេលដែលខ្ញុំចុចមកខាងក្រោមមកលោកស្រីឃើញកាឡានេះត្រូវបានបង្កើតឡើងបាទមួយប្រឡោះមួយប្រឡោះនេះគឺ100គីឡូហើយបើសិនជាខ្ញុំដូរដូចគ្នាអញ្ចឹងដែរនៅខាងនេះបាទយើងនៅទទួលបានកាឡាចាក់ត្រង់បែបនេះហើយយើងសង្កេតមើលរូបរបស់យើងយើងឃើញថាកាឡានេះហាក់ដូចជាញឹកបន្តិចកាលណាវាញឹកពេកវាបាំងវារំខានដល់ផែនទីបាទអញ្ចឹងយើងអាចប្រហែលជាអាចបង្កើនទំហំក្រឡានេះកុំឲ្យវាញឹកពេកហើយមួយវិញទៀតយើងគួរតែបន្ថយកម្រាស់បន្ទាត់នេះកុំឲ្យវាក្រាស់លិចធ្លោខ្លាំងពេកបាទប្រសិនបើវាលិចធ្លោខ្លាំងយើងមានអារម្មណ៍ហាក់ដូចជាផែនទីរបស់យើងនៅពីក្រោយចម្រឹងដែកអញ្ចឹងអានឹងគឺអត់ល្អទេវាជាតពលដល់អារម្មណ៍របស់អ្នកអានបាទអញ្ចឹងអលូសិអាចបន្ថយបាទ line style នេះបន្ថយកម្រាស់របស់វាបាទបន្ថយកម្រាស់របស់វាដាក់ត្រឹមតែ 0.1 ទៅបានហើយបាទហើយបដូរពណ៌កុំដាក់ពណ៌ខ្មៅទីទូទៅពណ៌ខ្មៅវាមានលក្ខណៈគេហៅថាអពូអញ្ចឹងយើងរើពណ៌ដែលស្រាលឧទាហរណ៍ពណ៌មួយនេះបាទពេលនោះអស់លោកលោកស្រីឃើញថាកាឡាចាក់ត្រង់របស់យើងនេះមិនសូវជាលេចធ្លោទេងាយស្រួលមើលជាងបាទអញ្ចឹងយើងរក្សាវាទុកប៉ុណ្ណឹងចុះបាទបន្តមកទៀតបាទនៅពេលដែលយើងคลิกដកចេញពីរូបនេះយើងឃើញថាយើងបាត់ទុំខាងក្រៅនេះបាទទុំខាងក្រៅនេះក៏មានប្រយោជន៍ដែរពីព្រោះវាកំណត់ព្រំដែនថាតើរូបភាពរបស់យើងត្រឹមណាហើយវាជួយដល់អ្នកអានបាទធម្មតាមនុស្សយើងខាងផ្នែកចិត្តសាស្ត្រគឺបើសិនមកយើងឃើញអ្វីមួយល្ហល្ហេវយើងមានអារម្មណ៍ហាក់ដូចជាហើយគេថាមិនស្ងប់ពីព្រោះវាអត់មានព្រំដែនអីមួយទេអញ្ចឹងជាទូទៅរូបភាពផែនទីគួរតែមានបាទបើកាលណាយើងដាក់របារដាក់ grid នេះគួរតែមានបាទព្រំដែនខណ្ឌអាព្រំដែនខណ្ឌនេះយើងកំណត់នៅផ្នែកបាទយើងចុចលើរូបភាពរបស់យើងវិញបាទចុចលើរូបភាពរបស់យើងអញ្ចឹងមករួចហើយយើងមើលទៅក្នុង item property យើងឃើញនៅខាងក្រោមមាន frameបាទបើសិនបើលោកស្រីអស់លោកស្រីចុចលើនេះយើងឃើញថាយើងទទួលបាន frame បាទ frame របៀបនេះបាទពីហ្នឹងរូបរបស់យើងមានព្រំដែនច្បាស់លាស់ហើយហើយប្រសិនបើអស់លោកស្រីមិនពេញចិត្តបើយើងមិនពេញចិត្តអាពណ៌
ហើយនឹងកម្រាស់បន្ទាត់នេះទេយើងអាចផ្លាស់ប្ដូរវាបានបាទកុំដាក់ពណ៌ដិតខ្លាំងពេកយើងអាចប្រើពណ៌បាទប្រហែលប៉ុណ្្នេះទៅពេលនឹងរូបភាពរបស់យើងមានលក្ខណៈងាយស្រួលមើលមានព្រំដែនច្បាស់លាស់បាទខ្ញុំនឹងបដូរទំហំបន្លោះនេះខ្ញុំគិតថា200គីឡូម៉ែត្រប្រហែលជាស័ក្តិសមជាងអញ្ចឹងយើងចូលទៅ grid គ្លីកលើ grid 1បាទលោកស្រីអាចបដូរឈ្មោះ grid នេះបានឧទាហរណ៍បាទដាក់ឈ្មោះអីផ្សេងទៅដោយចុច2ដងលើវារួចហើយយើង modify grid នេះបាទខ្ញុំដាក់200គីឡូម៉ែត្របាទរៀងទូលាយល្អបន្តិចបាទរបៀបនេះបន្ទាប់មកទៀតអ្វីដែលយើងត្រូវដាក់គឺលេខតំណាង coordinate តាមបន្ទាត់មួយមួយនេះព្រោះបើយើងមានតែបន្ទាត់អត់មានលេខ coordinate នេះក៏យើងមិនទទួលបានមូលដ្ឋានគោលដៅមូលដ្ឋានទីតាំងអីដែរផែនទីរបស់យើងនេះក៏មិនដឹងថានៅទីតាំងតណាធៀបទៅនឹងតណីអីទេអញ្ចឹងយើងត្រូវការដាក់ coordinate បាទប្រសិនបើអស់លោកស្រីយល់ថា200គីឡូម៉ែត្រវាធំពេកបាទវាធំពេកយើងអាចពិចារណាប្រើត្រឹម150បាទបើណាជាទូទៅយើងចង់បានលេខល្អលេខ10លេខ20លេខ100 200អញ្ចឹងមិនទៅចង់បានទេលេខឧទាហរណ៍15ឬក៏150បាទយើងអាចសាកល្បងដូរដាក់150គីឡូម៉ែត្របាទពេលហ្នឹងយើងឃើញថារូបភាពរបស់យើងនេះសមស្របល្មមអូខេយើងរក្សាទុក150គីឡូម៉ែត្រក៏បានដែរបាទបន្តមកទៀតនៅក្នុង grid នេះយើងមើលនៅលើពាក្យ frame បាទខ្ញុំសូមបញ្ជាក់កុំច្រឡំ frame មាន2មួយ frame នៅខាងក្រៅមួយទៀត frame របស់ grid បាទ frame របស់ grid frame ដែលយើងបដូរពីមុនមិនមែនជា frame របស់ grid ទេគឺជា frame របស់ map បាទចំពោះ frame នេះលោកស្រីអាចជ្រើសរើសឧទាហរណ៍ zebra យើងនឹងឃើញ frame រាងបែបនេះបាទហើយបើសិនជា interior thick យើងឃើញថាយើងមានចំណុចត្រេខ្មៅខ្មៅនេះខាងក្នុងបាទនេះជាទូទៅឲ្យលោកលោកស្រីប្រកាសជួបប្រទេសឲ្យផែនទីភាគច្រើនគឺរបៀបនេះយើងមាន thick នៅខាងក្រៅបាទអញ្ចឹងឲ្យលោកលោកស្រីបដូរ frame style មក exterior thick frame size បាទយើងអាចសាកល្បងមើលកែឲ្យលោកលោកស្រីនឹងឃើញហើយខ្ញុំដំឡើងនេះយើងឃើញប្រវែងនេះកើនឡើងបាទយើងដាក់មក2វិញឬក៏1បាទដាក់ទៅ2មីលីម៉ែត្របាទ frame line thickness នេះគឺ 0.3 មីលីម៉ែត្រគឺកម្រាស់បន្ទាត់ត្រេនេះអញ្ចឹងបើខ្ញុំបកកើនរូបស្អីធ្វើញ៉ៃហុំណាស់បាទហើយយើងដាក់ 0.3 មកវិញមកកុំឲ្យវាធំអក្រក់មើលពេកអស់លោកស្អីអាចបដូរពណ៌ដែរយើងមិនប្រើពណ៌ប្រភេទអញ្ចឹងយើងប្រើប្រភេទដែរទៅដើម្បីឲ្យវាស៊ីសង្វាក់គ្នាបាទនៅខាងក្នុង grid properties នេះដែរលោកលោកស្រីអាចកែប្រែលេខ coordinate បាទយើងមើលខាងក្រោមនេះកាលណាយើងអត់ tick លើប្រឡោះនេះក្នុងប្រអប់នេះយើងអត់ឃើញ coordinate ទេនៅពេលដែលយើង tick យើងឃើញ coordinate បែបនេះបាទអ្វីដែលអស់លោកលោកស្រីគួរកត់សម្គាល់គឺcoordinate នេះបាទវានៅ
លើបន្ទាត់ដេកអញ្ចេះវាស្អាតបាទពីព្រោះវាលយចេញមកខ្លាំងយើងគួរតែបដូរវាដាក់ជាបន្ទាត់ឈរវិញបាទដាក់ឲ្យរត់ឈរបាទរត់ឈរអញ្ចឹងអស់លោកលោកស្រីពិនិត្យមើលនេះគឺនៅខាងឆ្វេងអញ្ចឹងយើងត្រូវបដូរ left បាទហើយយើងបដូរពី horizontal ទៅ vertical ascending របៀបនេះបាទ vertical ascending ដូចគ្នាអញ្ចឹងដែរខាង right យើងបដូរ horizontal ទៅជា vertical ascending ឥឡូវយើងនឹងឃើញថាចំណុចតំណាងឲ្យបាទលេខតំណាងឲ្យ coordinate នេះមានភាពស្អាតសមរម្យជាងលើកមុនបាទប្រសិនបើយើងមិនពេញចិត្តលេខដែលនៅក្រោយក្បៀសនេះបាទពីព្រោះវាអត់ប្រយោជន៍ទេចុច03ដងនេះអស់លោកស្រីអាចបន្ថយចំនួនក្បៀសនេះបានបាទដល់ចុះមកដល់ scroll មកក្រោមបំផុតហើយនៅកន្លែង coordinate precision បាទ coordinate precision សូមបដូរវាដាក់មក0តែម្ដងពេលនោះយើងអស់ហើយអត់មានទេ precision បាទបើយើងចង់បានមួយខ្ទង់ដាក់មួយមកបាទខ្ញុំគិតថាមិនចាំបាច់ទេដាក់0ទៅបានហើយចំណែក distance to map frame កំណត់ប្រវែងតួលេខនេះមក frame បាទយើងអាចសាកល្បងបដូរបាទយើងឃើញថាវាកើនបាទអញ្ចឹងអរលោកសុយចង់ឲ្យវាឃ្លាតឆ្ងាយប្រមាណបដូរតម្លៃនេះមកហើយ font color បាទប្រើពណ៌ខ្មៅបើចង់បដូរឲ្យផ្សេងឧទាហរណ៍ដាក់ក្រហមវានឹងចេញបែបនេះបាទតែជាទូទៅយើងប្រើពណ៌រៀងប្រផេះបន្តិចបាទពណ៌រៀងប្រផេះបន្តិចមកខ្មៅពេកពីព្រោះពណ៌ខ្មៅវាអាប់អួរបាទប្រសិនបើអស់លោកលោកស្រីយល់ឃើញថាផែនទីរបស់យើងតូចល្មមទេហើយមិនចាំបាច់មានកូដានេទាំងសងខាងទាំងសងខាងបែបនេះទេយើងអាចពិចារណាដកខាងឆ្វេងខាងស្ដាំចេញហើយខាងលើចេញពីផែនទីរបស់យើងបានយើងអាចដកវាដោយចូលទៅក្នុង grid property ដូចពីមុនអញ្ចឹងបាទពី grid grid 1 modify grid បាទវាហើយបដូរបាទបដូរ coordinate នេះយើងកុំគូនៅផ្នែកខាងស្ដាំអញ្ចឹងយើង disable នៅខាងស្ដាំមកលោកស្រីនឹងបាត់ហើយហើយ disable នៅខាងលើមួយទៀតបាទអ្វីដែលនៅសល់គឺចំណុចត្រេទាំងអស់នេះយើងត្រូវដកវាចេញដែរអញ្ចឹងអស់លោកលោកស្រីឡើងមកខាងលើនេះចូលមកខាងលើនេះព្រោះហើយដក top បាទនិង right ពេលនោះយើងនៅសល់ coordinate តែជំហៀងខែឆ្វេងនិងខាងស្ដាំទេប៉ានេះគ្រប់គ្រាន់ហើយព្រោះផែនទីយើងតូចទេមិនពិបាកមើលពីមួយពីម្ខាងមកម្ខាងទេបាទអញ្ចឹងអស់លោកលោកស្រីអាចកែប្រែកែសម្រួល grid នេះបានបាទកែប្រែកែសម្រួល grid នេះផ្លាស់ប្ដូរពណ៌ផ្លាស់ប្ដូរទំហំអក្សរទំហំអក្សរនេះក៏យើងអាចប្ដូរបានដែរដល់លោកលោកស្រីចូលទៅក្នុង grid setting grid property ដូចគ្នាអញ្ចឹងហើយអាចប្ដូរទំហំអក្សរបាទទំហំអក្សរគឺនៅកន្លែង draw coordinate បាទ draw coordinate នេះយើងអាចប្ដូរ font បាទទីហោចង់ឲ្យវាធំជាងនេះបន្តិចដាក់10ទៅពេលនោះអាលោកលោកស្រីនឹងឃើញថាវាប្រែប្រួលហើយបាទធំបាទយើងអាចបដូរបាទពណ៌វាក៏បានដែរបាទ10ធំពេកចាំដូរមក8វិញ
បាទបដូរពណ៌ឧទាហរណ៍ដាក់ក្រហមបាទខ្ញុំធ្លាប់បង្ហាញមិញហើយបាទដាក់មកប្រភេទវិញឧទាហរណ៍បាទចំពោះប្រភេទហ្វុនអស់លោកលោកស្រីគួរជ្រើសរើសហ្វុនណាដែលងាយស្រួលមើលបាទខ្ញុំជ្រើសរើសហ្វុនណាដែលស្មុគស្មាញពេកពីព្រោះនេះគឺជាផែនទីហើយតួលេខនេះសំខាន់ណាស់ពីព្រោះវាបញ្ជាក់អំពីទីតាំងភូមិសាស្ត្របាទសូមរើសយកហ្វុនដែលមានតួលេខសាមញ្ញបាទប្រសិនបើអស់លោកលោកស្រីចង់បន្ថែមបាទបន្ថែមព័ត៌មានផ្សេងផ្សេងទៀតដាក់នៅលើផែនទីនេះឧទាហរណ៍ឈ្មោះអ្នកផលិតផែនទីនេះឬក៏សេចក្តីថ្លែងអំណរគុណចំពោះម្ចាស់ឧបត្ថម្ភថវិកាសម្រាប់ការផលិតផែនទីឲ្យជាដើមបាទអស់លោកលោកស្រីប្រើវិធីបញ្ចូលអក្សរបាទបញ្ចូលអក្សរដោយคลิกលើ add item នេះរួចហើយបញ្ចូល add label បាទយ៉ាងដូចគ្នាទេដូចគ្នានឹងកាលដែលយើងដាក់ចំណងជើងឲ្យផែនទីយើងយើងអាច add label ព្រោះហើយយើងមកគូសនៅឧទាហរណ៍ត្រង់នេះព្រោះហើយយើងសរសេរបាទសរសេរថាផលិតដោយផែនទីនេះផលិតដោយឧទាហរណ៍បាទឧទាហរណ៍ឈ្មោះខ្ញុំតែម្ដងទៅបាទរបៀបនេះហើយយើងធ្វើការកែសម្រួលអានឹងតាមវិធីសាស្ត្រដែលយើងធ្លាប់ប្រើកន្លងមកអញ្ចឹងបាទឧទាហរណ៍សូមឲ្យដាក់នៅខាងឆ្វេងរួចហើយឬក៏ center វាបាទអញ្ចឹងអស់លោកលោកស្រីប្រើវាបានច្រើនយ៉ាងទាញវាធំបាទហើយអក្សរនេះវាតូចបន្តិចពីទូទៅយើងមិនចង់ឲ្យពាក្យអស់នឹងលេចធ្លោខ្លាំងពេកទេវារំខានដល់អ្នកអានអញ្ចឹងអាចពិចារណាដាក់វាតូចតូចនៅខាងក្រោមបាទអក្សរតូចតូចកុំឲ្យដិតខ្លាំងពេកបាទនៅជាយខាងកណ្ដាលមួយចេះមកឧទាហរណ៍នៅត្រង់នេះឬក៏នៅខាងក្រោមនេះបាទយើងកម្រឃើញគេដាក់នៅខាងលើបាទអ្វីដែលមិនសំខាន់គេដាក់នៅខាងក្រោមយើងអាចដាក់ព័ត៌មានផ្សេងទៀតឧទាហរណ៍ប្រភពទិន្នន័យឧទាហរណ៍ឆ្នាំដែលបានផលិតជាដើមបាទអញ្ចឹងមាន map element ដែលមិនមែនជាយើងហៅថាមិនមែនជារូបធាតុស្លាប់រស់នោះសំខាន់ចាំបាច់នោះអស់លោកលោកស្រីអាចដាក់អាចមិនដាក់បាទអញ្ចឹងប្រសិនបើអស់លោកលោកស្រីសម្រេចចិត្តថាដាក់អ្វីមួយទីតាំងដែលអស់លោកលោកស្រីត្រូវទៅគឺ add itemបាទ item ហើយជ្រើសរើសពីក្នុងនឹងអស់លោកស្រីអាចថែមឧទាហរណ៍ចតកោណកាយមួយអេលីតមួយឬក៏ត្រីកោណមួយបាទគូសព្រួញបាទនិយាយទៅអស់លោកស្រីអាចបន្ថែមបានជាច្រើននៅលើនេះបាទជាងការដាក់រូបធាតុរបស់ផែនទីចូលទៅក្នុង layout map layout ខ្ញុំគិតថាប៉ុណ្ណេះល្មមសំរុំជាឧទាហរណ៍ជូនដល់លោកលោកស្រីបានហើយលោកលោកស្រីគួរតែអាចយកទៅធ្វើដោយខ្លួនឯងហើយធ្វើការសិក្សាស្រាវជ្រាវតាលបងផ្លាស់ប្ដូរនេះផ្លាស់ប្ដូរនោះដោយខ្លួនឯងបានបាទក្រោយពេលដែលយើងផលិតផែនទីនេះបានហើយបាទលោកលោកស្រីត្រូវតែនាំវាចេញមានន័យថា export វានាំវាចេញ
ដើម្បីឲ្យយើងអាចយកវាទៅប្រើប្រាស់ក្នុងរបាយការណ៍ឬក៏ print វាចេញបាទជម្រើសយើងអាច print វាផ្ទាល់ចេញពីនេះបានយើងចូលទៅ layout រួចហើយ print ប៉ុន្តែខ្ញុំបែរតាមបទពិសោធន៍កន្លងមកគឺខ្ញុំមិនធ្វើអញ្ចឹងទេខ្ញុំច្រើនតែនាំចេញផែនទីរបស់ខ្ញុំជារូបភាពឧទាហរណ៍ជា file មួយឧទាហរណ៍ជា file JPG បាទជារូបភាពរបៀបនេះប្រសិនបើខ្ញុំ save QGIS នឹងសួរឲ្យខ្ញុំ set up បាទឲ្យខ្ញុំដំឡើងជ្រើសរើសបើ property សម្រាប់ផែនទីរបស់ខ្ញុំពេលនោះខ្ញុំនឹងទទួលបានរូបភាពបាទនៅទីនេះរូបភាពបែបដូចនេះបាទសូមចាំមួយផ្លែតខ្ញុំបើកជូនរូបភាពអស់នេះអស់លោកស្រីអាចយកទៅដាក់ចូលក្នុងរបាយការណ៍បាទវាហោរូបភាពនេះចេះអស់លោកស្រីអាចយកទៅដាក់ចូលក្នុងរបាយការណ៍បាទងាយស្រួលបាទជាងយើង print ផ្ទាល់ចេញជាក្រដាសបាទប្រសិនបើអស់លោកស្រីចង់ print វាជារូបភាពជាផែនទីលើក្រដាសអលលោកស្រីអាច print ផ្ទាល់បាទឬក៏ export វាជា PDF រួចហើយ print PDF នេះបាទប្រសិនបើយើងមាន printer ភ្ជាប់នឹងម៉ាស៊ីន computer របស់យើងយើងអត់ពិបាកទេយើងអាច print បានប៉ុន្តែប្រសិនបើយើងគ្មានយើងអាច export វាឬក៏នាំវាចេញទៅជា PDF រួចហើយផ្ញើវាតាម email ឬក៏ផ្ញើវាតាមវិធីសាស្ត្រអីក៏ដោយទៅអ្នកណាម្នាក់ឲ្យគេអាច print ផែនទីនេះជំនួសយើងពីទូទៅអ្នក design អ្នកផលិតផែនទីគាត់អត់ដែលមាន printer ធំធំដែលអាច print ក្រដាសធំធំបានទេដូច្នេះហើយកម្រណាស់ដែលគាត់ print ផ្ទាល់ចេញពីក្នុង map layout បាទនេះគឺជារូបភាពដែលយើងផលិតបានហើយយើងនាំវាចេញជា PDF បាទមានកត្តាដែលត្រូវកត់សម្គាល់ជាច្រើនដែរនៅលើផែនទីរបស់យើងនេះអស់លោកលោកស្រីឃើញហើយថាអក្សរខាងក្រោមនេះប្រសិនបើអស់លោកលោកស្រីចង់បដូរវាទៅជាអក្សរខ្មែរយើងឬក៏ទៅជាអ្វីអស់លោកស្រីអាចបដូរបានមួយចំនួនចំណែកមួយចំនួនទៀតបដូរមិនបានទេបញ្ហានេះកើតឡើងដោយសារភាសាខ្មែរយើងប្រើទាំងលេខបាទទាំងលេខរបៀបនេះហើយទាំងលេខជាភាសាជាតិរបស់យើងដូច្នេះកុំព្យូទ័រគាត់អត់ដឹងថាត្រូវជ្រើសមួយណាឲ្យយើងទេបាទអញ្ចឹងប្រសិនបើលោកលោកស្រីចង់ផ្លាស់ប្ដូរឧទាហរណ៍លេខលើរបារមាត្រដ្ឋាននេះយើងផ្លាស់ប្ដូរវាដោយផ្ទាល់នៅក្នុង QGIS គឺពិបាកបាទខ្ញុំមិនលើកទឹកចិត្តឲ្យសារលបងប្ដូរនៅក្នុង QGIS ទេវាងាយស្រួលជាងយើងនាំចេញ export រូបផែនទីរបស់យើងទៅជារូបភាពរួចហើយបញ្ចូលវាទៅក្នុងកម្មវិធីសម្រាប់កែរូបភាពរួចហើយកែតម្លៃលេខទាំងអស់នេះឲ្យទៅជាភាសាជាតិយើងបានងាយស្រួលជាងបាទពាក្យគីឡូម៉ែត្រនេះយើងអាចកែដាក់ជាភាសាយើងបានបាទឈ្មោះ province យើងអាចសរសេរជាភាសាជាតិយើងបានលេខនៅខាងក្រោមនេះបាទលេខនេះលេខនេះលេខឬរបារនេះពិបាកណាស់បាទពិបាកនឹងកែមែនទែននៅក្នុង QGIS ចំណាយពេលវេលាច្រើនណាស់អញ្ចឹងកុំខ្ជិលខ្ជាយពេលវេលាកែប្រែវានៅលើ QGIS
ឥឡូវលោកស្រី export ផែនទីរួចហើយប្រើ software program កម្មវិធីផ្សេងជាជំនួយបើយើងមាន Adobe Illustrator ជាឧទាហរណ៍ឬក៏ Adobe Photoshop ឬក៏ត្រឹមតែ Microsoft Paint ក៏យើងអាចកែប្រែ edit បន្ថែមបានដែរបាទអញ្ចឹងជាទូទៅបែរតាមបទពិសោធន៍របស់ខ្ញុំផលិតផែនទី1ទាមទារឲ្យអស់លោកស្រីប្រើទាំង QGIS ប្រើទាំង software ជំនួយបាទ software មួយដែលខ្ញុំនិយមប្រើសម្រាប់កែប្រែរូបភាពផែនទីគឺ software មួយឈ្មោះ Inkscape បាទខ្ញុំនឹងបង្ហាញពីការប្រើប្រាស់របស់វាបន្តិចបើសិនជាអស់លោកស្រីចង់ផលិតផែនទីហើយហើយយកវាទៅកែនៅក្នុង Inkscape អស់លោកស្រីត្រូវតែ export វាចេញជា SVG SVG នេះជាប្រភេទទម្រង់ទិន្នន័យមួយយើងដែលមកពីពាក្យពេញថា scalable vector graphic បាទប្រសិនបើអស់លោកស្រីចុចលើនេះវានឹងសួរយើងរបៀបនេះបាទជាទូទៅវាមានបញ្ហាច្រើនប៉ុន្តែយើងអាចសាកល្បងបានបាទហើយយើងអាចទុកវាទៅទៅកំបិតវាពេលនោះវាឲ្យយើង save អញ្ចឹងខ្ញុំសាក save ជា SVG ជូនមួយបាទនិយាយថាវានៅមានបញ្ហាច្រើន QGIS នៅមានបញ្ហាក្នុងការបង្កើត SVG ច្រើនតែយើងសាកល្បងមិនទាន់ខ້ອຍទេហើយរក្សាអ្វីៗដូចគ្នាអញ្ចឹងទៅcomplete always export as vector បាទវាហើយ save បាទពេលនោះអស់លោកស្រីនឹងបាន file ជា SVG របៀបនេះប្រសិនបើខ្ញុំបើកវានៅក្នុង Inkscape បាទប្រសិនបើខ្ញុំបើកវានៅក្នុង Inkscape ពេលនោះខ្ញុំអាចកែប្រែវាបានបាទកែប្រែវាបានកែអក្សរកែលេខមួយចំនួនបានបាទខ្ញុំបង្ហាញនេះមិនមែនជាជំហានណែនាំសម្រាប់អស់លោកលោកស្រីទៅរៀនប្រើ Inkscape ទេ Inkscape គឺជាប្រភេទ program ស្មុគស្មាញបាទអញ្ចឹងมันអាចបង្ហាញជូនបានទេគ្រាន់តែចង់ជម្រាបជូនអស់លោកលោកស្រីថាយើងមានជំរើសបាទជំរើសបង្កើត SVG រួចហើយ edit វាជាមួយ Inkscape បាទជាមួយ Inkscape បាទឧទាហរណ៍បែបនេះរូបនេះខ្ញុំបានបើកវានៅក្នុង Inkscape ហើយបើសិនបើខ្ញុំ zoom វាបាទ zoom វាអស់លោកលោកស្រីឃើញថាខ្ញុំបានជារូបភាពមួយខ្ញុំបើខ្ញុំអាចបំបែកវា ungroup វាបាទ ungroup វាជារបស់ច្រើនយ៉ាងហើយឃើញនៅលើនេះខ្ញុំអាចកែលេខវាបាននៅលើនេះបាទលើនេះបាទបាទគឺការវា group រូបមានន័យថាវាចាប់រូបជាដុំជាដុំច្រើនអញ្ចឹងអស់លោកស្រីទៅចំណាយពេលអាន group វាបន្តិចបាទឲ្យហើយយើងអាចកែសម្រួលវាបានបាទកែសម្រួលវានៅក្នុងនេះបានយើងអាចរំកិលពីហោបាទរំកិលវាបាទសំទុះយើងអាចរំកិលទីតាំងវាយើងអាចផ្លាស់ប្ដូរ font នៅទីនេះបានបាទខ្ញុំមិនបង្ហាញច្រើនទេព្រោះនេះមិនមែនជាកម្មវិធី Inkscape ទេយើងជាកម្មវិធីរៀន GIS អស់លោកស្រីអាចទៅ download software program Inkscape នេះបាទជាប្រភេទ program
ហ្វ្រីមិនគិតថ្លៃទេអញ្ចឹងអស់លោកលោកស្រីមិនចាំបាច់ចំណាយលុយកាក់ក្នុងការទិញវាទេខុសពី Adobe Illustrator បើអស់លោកលោកស្រីប្រើ Adobe Illustrator អស់លោកលោកស្រីត្រូវបង់លុយបើ Inkscape នេះ Free Open Source បាទអញ្ចឹងខ្ញុំបិទ Inkscape នេះវិញហើយយើងត្រឡប់មក GIS របស់យើងវិញបាទផែនទីរបស់យើងនេះមានលក្ខណៈសាមញ្ញតិចតួចមិនមានអ្វីមុខស្មាញទេនេះគ្រាន់តែជាឧទាហរណ៍មួយសម្រាប់អស់លោកលោកស្រីយកទៅរៀនសូត្របន្តស្វែងរកស្រាវជ្រាវបន្តហើយបាទ design ដោយខ្លួនឯងបាទយើងមានវិធីសាស្ត្រក្នុងការ design ផែនទីច្រើនយ៉ាងមិនចាំបាច់តែធ្វើអ្វីដូចតែខ្ញុំបង្ហាញនេះទេអ្វីដែលខ្ញុំបង្ហាញគ្រាន់តែជាការបង្ហាញផ្លូវជូនអស់លោកលោកស្រីបាទអស់លោកលោកស្រីអាចប្រើគំនិតច្នៃប្រឌិតផ្ទាល់ខ្លួនហើយបង្កើតរូបភាពផែនទីដែលតាក់ភ្នែកតាក់ទាញដែលផ្ដល់ព័ត៌មានបានច្រើននៅវគ្គបន្តខាងក្រោយដែលខ្ញុំគិតថាជាវគ្គចុងក្រោយបំផុតហើយនៃកម្មវិធីបណ្ដុះបណ្ដាលនេះខ្ញុំនឹងបង្ហាញអស់លោកលោកស្រីពីការប្រើប្រាស់អក្សរជាតិយើងបាទជាខេមរៈភាសានៅក្នុង QGIS បាទខ្ញុំដឹងថាអស់លោកលោកស្រីប្រកាសជារងចាំចង់ឃើញការប្រើប្រាស់ភាសាជាតិយើងឲ្យបានច្រើនដូច្នេះហើយយើងគួរតែមានទម្លាប់ប្រើប្រាស់ភាសាជាតិយើងក្នុងឧទាហរណ៍នេះខ្ញុំមិនទាន់បានបង្ហាញពីការប្រើប្រាស់ភាសាជាតិយើងទេណាដោយសារថាអ្វីដែលយើងសង្កត់ធ្ងន់នោះគឺបច្ចេកទេសក្នុងការបង្កើតផែនទីបច្ចេកទេសក្នុងការប្រើ QGIS ដែលរហូតមកដល់បច្ចុប្បន្ននេះនៅតែជាភាសាបរទេសនៅឡើយទេបាទយើងនឹងជួបគ្នានៅវគ្គក្រោយខ្ញុំនឹងបង្ហាញជូនដល់លោកលោកស្រីអំពីការប្រើប្រាស់កម្រិតភាសាក្នុងកម្មវិធី QGIS សូមអរគុណបាទ